សាយនសុស្ដីទស្សនកិច្ចជននិងប្រិមត្តសាព័ត៌មាននគរត្រកំជាទីមេត្រីថ្ងៃនេះថ្ងៃសុក្រ15កើតខែស្រាពឆ្នាំខែចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី12ខែសីហាឆ្នាំ2022ខ្ញុំបាទពិសេសសូមជូនមេតិការព័ត៌មានដូចតទៅព័ត៌មានជាតិរដ្ឋាភិបាលខេត្តស িম រៀបក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងបានចាត់តាំងក្រុមការងារបច្ចេកទេសដើម្បីចុះវោហវែងកំណត់នីយកម្មកបាដីនិងអតៈសញ្ញានអ្នកកាន់កាប់ដីនិងសំណងខុសច្បាប់ក្នុង បានរំលនឋានអង្គនគរបាខេប្រសិយហនុបន្តចលបាតក្នុងមូលដ្ឋានដើម្បីការពារប្រជាពលរដ្ឋនៅភ្នៅទេសចរជាតិនិងអន្តរជាតិស្រវងស្រារលរឿងប្រពន្ធញឹកញាប់ពេកប្រពន្ធទ្រាំពំបានបង្ដងសមត្ថកិច្ចឲ្យខត់ខ្លួនព័តមានអន្តរជាតិអង្គការសហប្រជាជាតិអំពីវនីវឲ្យបង្កើតតំមនគ្មានយុធាដើម្បីបញ្ជៀសគ្រូមហន្តរាយបារមណូអតីតប្រធានឥទ្ធិបតីស្រីលង្កាបានទៅដល់ប្រទេសថៃហើយក្រៃអសពលភាពស្្នាក់នៅសង្ហបរីស្្នាក់ដៃនីរ ឯកមសាឡុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិរដ្ឋបាលខាតស៊ីមរៀបក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងបានចតតាំងក្រុមការងារបច្ចេកទេសដើម្បីចោះវោះវែងកំណត់នីតិមកាក្បាលដីនិងអតសញ្ញានអ្នកកាត់កាប់ដីនិងសំណងខុសច្បាប់ក្នុងតំបន់រមណីយដ្ឋានអង្គររដ្ឋបាលខាតស៊ីមរៀបមានកិត្តិយសសូមជម្រាបជូនដំណឹងដល់រដ្ឋបាលក្រុងស្រុកខុមសង្កាត់មន្តីអង្គភិបពែព័ន្ធបងប្អូនប្រជាពលរដ្ឋសាធារណៈជន នេះពាក់ព័ន្ធឲ្យបានជ្រាបថាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងបានចាត់តាំងក្រុមការងារបច្ចេកទេសដើម្បីចោះវោវែងកំណត់នីយមមកាក្បាលដីនិងអតសញ្ញានអ្នកកាន់កាប់ដី និងសំណងខច្បាប់ក្នុងនបណ្ឌរមនីយដ្ឋានអង្គរនិងនំណ្ឌនទីទៀតស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាដែលក្រមការងារនឹងចាប់ផ្ដើមចោតអនុវត្តការងារចាប់ពីថ្ងៃទី18ខែសីហាឆ្នាំ2022តទៅដើម្បីឲ្យក្រមការងារអាចអនុវត្តការងាររបស់ខ្លួនតាមកម្មវិធីដែលបានគ្រងទុកស្របតាមនីតិវិធីនិងច្បាប់ជាធរមានរដ្ឋបាលខេត្តសៀមរាបសូមជំរាបជូនដំណឹងដល់រដ្ឋមាត្រក្រុងស្រុកខុមសង្កាត់មន្ទីរអង្គភាពពាក់ព័ន្ធបងប្អូនប្រជាពលរដ្ឋ សាធារណជននិងអ្នកពពក់ចូលរួមសហការផ្ដោតព័ត៌មានជូនក្រុមការងារបច្ចេកទេសតាមពេលវេលាកំណត់ខាងលើទទួលបានសេចក្ដីជូនដំណឹងនេះរដ្ឋមាភាក្សខេតសិមរៀបសង្ឃឹមជឿជាក់ថារដ្ឋមាភាក្សក្រុងស្រុកខុមសង្កាត់មន្ទីរអង្គភាពពពក់និងបងប្អូនប្រជាពលរដ្ឋសាធារណជននិងអ្នកពពក់ ចូលរួមសហគមន៍ជាមួយក្រមការងារបច្ចេកទេសប្រកបដោយស្មារតីទទួលខុសត្រូវរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡៅរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកស្កកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់បរិមាណជាតិនៅក៏ ខិតប្រេស័យហនុបន្តចោះល្បាតក្នុងមូលដ្ឋានដើម្បីការពីប្រជាពលរដ្ឋនិងភ្នៅទេសចរជាតិនិងអន្តរជាតិ បាយងតាមប្រពုតិកម្មពីររបាយការណ៍របស់ស្នងការនគរបាលខេត្តព្រះសីហនុបានឲ្យដឹងនៅព្រឹកថ្ងៃសុក្រទី12ខែសីហាឆ្នាំ2022នេះថាក្រមការចងអល់បង្រ្ហានពីសំណាក់លោកឧត្តមសេនីយ៍ទោជួនណរិនស្នងការនគរបាលខេត្តព្រះសីហនុកាលពីយប់ថ្ងៃទី11ខែសីហាឆ្នាំ2022កម្លាំងអន្តរការគមពិសេសសហការជាមួយកម្លាំងនីយគឋានការពីប្រមដែនទឹកនិងកម្លាំងការិយាល័យប្រមត្តនគម្រិតស្រាលលបាតទៅយប់ក្នុងភូមិសាស្ដស្មុកស្មាញនិងតាមឆ្នេរក្នុងខេត្តព្រះសីហនុដើម្បីការពីប្រជាពលរដ្ឋនិងភូមិ ជាចរជាតិនិងអន្តរជាតិសូមជំរាបដែរថាជារៀងរាល់យប់កម្លាំងការិយាល័យគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងជាតិពលសហការជាមួយកម្លាំងនគរបាលព្រំត្តានកម្លាំងនគរបាលចរាចរផ្លូវគោកកម្លាំងនគរបាលការពារអន្តរាគមតែងតែធ្វើការចោះឆែកឆេរអាវុធគ្រឿងផ្ទុះនិងបទល្មើសនៅតាមទីតាំងសំខាន់សំខាន់ក្នុងក្រុងព្រះសីហនុចំណែកនេះពេលព្រឹកថ្ងៃល្ងាចកម្លាំងស្នងការនគរបាលខេត្តព្រះសីហនុនៅតាមបណ្ដាស្រុកក្រុងនិងកម្លាំងប៉ោះនគរបាលរដ្ឋបាលបានចោះសម្រួលចរាចរជូនសិស្សសាឧស្ស ផងដែររាជការដឹកខ្ញុំបាទមេងហុងផ្ទះវត្តកោមានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីកាស្រីថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រហិដ្ឋនៃព្រះអាស្រ័យបដិសថារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបង លិទុរសាប់017555377ព័ត៌មានជាតិសរងស្ការរលឿងប្រពន្ធញឹកញាប់ពេជ្រប្រពន្ធទ្រាំបំបានដឹងសមាជិកឲ្យខត់ខ្លួនហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី11ខែសីហាឆ្នាំ2022វេលាម៉ោង19:00នាទីនៅចំណុចភូមិឈូកឃុំសិនលុងស្រុកខ្វាច់កណាលខេត្តកណាលមន្ត្រីនគរបាលស្រុកខ្វាច់កណាលបានឲ្យដឹងថាជនរងគ្រោះឈ្មោះឡានលើកហេតស្រីអាយុ44ឆ្នាំជនជាតិខ្មែរមុខរបរកសិករមានទីលំនៅភូមិឃុំ កាត់លើចំណិតចន្ទសំស័យឈ្មោះសឹមចន្ទហៅភីប្រុសអាយុ41ឆ្នាំជនជាតិខ្មែរមករបរជាងសំណងមានទីលំនៅភូមិឃុំកាត់លើវត្ថុតាងចាប់យកដេកកេសចំនួន1ប្រភពដដែលបានបន្តថាជនសំស័យធ្លាប់ប្រព្រឹត្តអំពើហិង្សាក្នុងគ្រួសារជាញឹកញាប់តែប្រពន្ធមិនដែលបានប្តឹងសមត្ថកិច្ចនោះទេលុះមកដល់ថ្ងៃទី11ខែសីហាឆ្នាំ2022វេលាម៉ោង19:00នាទីជនសំស័យត្រឡប់មកដល់ផ្ទះវិញស្ថិតក្នុងសភាបស្រវឹងស្រាបានរើរឿងប្រពន្ធដោយ ហើយប្រចាំប្រពន្ធថាទូរុស័ព្ទមួយយប់មួយយប់លឺតែសម្លេងរោមិនឆោបតែជន់រងគ្រូជាប្រពន្ធມັນបានតបតរអ வை នោះឡាយដោយដឹងថាពេលប្តីរបស់ខ្លួនស្រវឹងម្ដងម្ដងតែតែរោរឿងខ្លួនភ្លិមនោះជន់សង្ស័យបានយកកំពងស្រាបាគប់ប្រពន្ធទៅចំប្រអប់ដៃខាងស្ដាំបណ្ណាឡើយមានរបួសហើមជොមតែជន់រងគ្រូមិនតបតរទេគឺបានដើរចេញបន្តមកទៀតជន់សង្ស័យបានស្ទុះទៅចាប់បោកជន់រងគ្រូហើយឌួផ្ទប់ទៅនឹងដៃពេលនោះត្រូវឈ្មោះរំរូ នៅកេះដតខៅបណ្ណាល័យឆែកចិញ្ចៀមផ្ទះនិងរនីប្រិស័យសង់អំពីឈើប្រាក់សង្កស៊ីនិងមងភួយអស់មួយចំនួនភ្លៀមភ្លាមនោះប្រជាពលរដ្ឋនៅក្បែរនេះបានជួយពន្លត់ទ្វានបន្ទាប់មកជួនរងគ្រោះក៏បានទូរស័ព្ទទៅបណ្ដឹងសម្បត្តិកិច្ចឲ្យជួយធ្វើអន្តរាគមភ្លៀមភ្លាមនោះកម្លាំងពលបានចុមកខត់ខ្លួនជួនសងសៃនិងដកហូតវត្ថុតាងបញ្ជូនមកកាន់អធិការដ្ឋានកោបាស្រុកខ្សាច់កណាលអនុវត្តបន្តតាមនីតិវិធីរាយការណ៍ដល់ខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលជាបាននឹងថៃរដ្ឋសា របស់ Devi Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% Vi Handmade មានម៉ាស៊ីន HIFU បន្តឹងស្បែកមុខនិងជាបាររបៀប POP និងឆ្នាំមកវាងមុខពីប្រទេសកូរ៉េដែលមានទូរនីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ Vi Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87ព័ត៌មានអន្តរជាតិ អង្គការសហប្រជាជាតិអំពាវនាវឲបង្កើតតំបន់គ្មានយោធាដើម្បីបញ្ជះគ្រោះមហន្តរាយបរិមាណ ო ក្នុងពេលដែលរុស្ស៊ីនិងអ៊ុយក្រែនចោតប្រកានគ្នាទៅវិញទៅមកពីការវេប្រហារទៅលើទីតាំងរោងចក្រអាគិសនីដែលដោយធម្មពលបរមាណូធំបំផុតនៅក្នុងតំបន់អឺរ៉ុបនោះប្រមុខដឹកនាំអង្គការសហប្រជាជាតិបានស្នើឲ្យបង្កើតតំបន់សន្តិសុខគ្មានយុធធ ிய លនៅក្នុងតំបន់ជុំវិញរោងចក្រដើម្បីបញ្ចៀសគ្រោះមហន្តរាយអង្គការសហប្រជាជាតិបានអំពាវនាវដល់រុស្ស៊ីនិងអ៊ុយក្រែនផ្អាកសកម្មភាពយុធធ ிய នៅជិតរោងចក្រសាផូរីសៀ ទីតាំងរោងចក្រនេះរងការវាយប្រហារដល់ទៅ5លើកកន្លងមកហើយដោយវាយប្រហារចំទីតាំងក្បែរគន្លែងរក្សាសារធាតុអុយរ៉ានីញូមសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី12ខែសីហាឆ្នាំ2022 បានផ្សាយថានៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតាមបីពិភាក្សាអំពីស្ថានភាពនេះប្រមុខ UN លោកអង់តូនីញ៉ូហ្គោតារេសបានអំពាវនាវឲ្យភាគីទាំងពីរបញ្ឈប់ការប្រយុទ្ធគ្នានៅជិតរោងចក្រខាងលើនេះលោកហ្គោតារេសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាភាគីទាំងពីរមិនត្រូវបរាជ័យរោងចក្រធម្មពលនេះធ្វើជាផ្នែកមួយនៃប្រតិបត្តិការយោធាណាមួយឡើយ ទិសទៅវិញកិច្ចប្រំព្រៀងជាបន្តគឺត្រូវការជាចាំបាច់សម្រាប់ការបង្ការដំរន់គ្មានយុធាដើម្បីធានាសវត្ថិភាពបច្ចុប្បន្នរងចាក់ Zaporizhia ស្ថិតក្រោមការកាន់កាប់ដោយទីហានរុស្ស៊ីតែដំណើរការដោយគណៈកម្មការអ៊ុយក្រែននៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសម្ដីសឹកសហរដ្ឋអាមេរិកបានគាំទ្រការអភិវឌ្ឍនីយោឲ្យមានដំរន់គ្មានយុធានិងបានជំរុញឲ្យទីភ្នាក់ងារធមពុលអាតូមិកអន្តរជាតិចូលពីនិត្យទីតាំងនោះខណៈដែលប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានទាមទារឲ្យរុស្ស៊ី ប <Rod> ្រករងចាក់នេះមកអ៊ុយក្រែនគ្រប់ក្រងវិញ រីការដឹកខ្ញុំបាទមេងហុងស្នាក់ដៃនារីផ្នែកសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានអន្តរជាតិអតីតប្រធានាធិបតីស្រីលង្ការបានទៅដល់ប្រទេសថៃហើយក្រៃអស់សុពលភាពស្នាក់នៅសង្ហបរីអតីតប្រធានាធិបតីស្រីលង្ការលោកកូតាបាយារាជាបកษาបានទៅដល់ប្រទេសថៃហើយនៅថ្ងៃទី11ខែ5ដើម្បីស្នាក់នៅមណ្ដោះអសនក្នុងប្រទេសនេះក្រៅការស្នាក់នៅក្នុងប្រទេសសង្ហបរីអស់ពេលវេលាតាមការលើកឡើងរបស់មិន្ទ្រី ហើយបាននឹងថាលោកកោតាបាយារាជាបក្សាបានទៅដល់ប្រទេសថៃនៅថ្ងៃទី11ខែសីហាយុនហោដឹកលោកបានចុះចតនៅអកាសញ្ញនដ្ឋានដនមឿងក្នុងទីក្រុងបាងកកការមកកាន់ប្រទេសថៃនេះគឺលោកមិនមានបំណងសុំភៀសខ្លួនឡើយតែគ្រាន់តែមកสนับสนุนบรรดาអាចារ្យដោយជន់បរទេសផ្សេងទៀតតែប៉ុណ្ណោះមន្ត្រីថៃបានបញ្ជាក់ថាលោករាជាបក្សាទទួលបានការสนับสนุนบรรดาអាចារ្យក្រុមផលមនុស្សធម៌ប៉ុន្តែលោកមិនបានចូលរួមធ្វើសកម្មភាពនយោបាយ បាយក្នុងបេសកកម្មនៅក្នុងប្រទេសថៃឡាយលោករាជាបក្សាបានភៀសខ្លួនចេញពីស្រីលង្កាឈ្មោះទៅការសង្ហបរីកាលពីថ្ងៃទី14ខែកក្កដាកន្លងទៅចំពោះមុខប៉តកម្មតវ៉ាเตรียมទីឲ្យលោកចោះចេញពីដំណែងលោកបានសម្ដែងចិត្តលាលែងចេញពីដំណែងភ្លាមៗក្រោយទៅដល់សង្ហបរីតាមការទៀមទារបស់ក្រមប៉តកោដែលបានចောက်ប្រកាន់រុកលោកថាបរាជ័យក្នុងការដោះស្រាយវិបត្តិសេដ្ឋកិច្ចរីឯកើតដូចខ្ញុំបាទពិសេសតាមបីទៅទូទៅបានព័ត៌មានថ្មីថ្មីចុងក្រោយទាន់ហេតុការណ៍ នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរសាពដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរសាព iPhone និងនៅលើ Play Store សម្រាប់ទូរសាព Android បន្ទាប់មកធ្វើការ download ជាការស្រេច